Bà số đâyទាំងអស់គ្នាក្នុងថ្ងៃនេះដែរខ្ញុំនឹងធ្វើការ unbox wireless microphone មួយដែលជា product post road ដែលមានឈ្មោះថា wireless mi ហើយដូចនៅខាងក្នុងប្រអប់នេះគឺវាមានសន្តានបែបអញ្ចេះយកវាមានលើឈ្មោះហ្នឹងគឺ wireless mi create audio every time យើងនៅខាងក្នុងប្រអប់នេះដែលយើងមើលនៅខាងក្រោយនេះវាមាន microphone 2បើថាមួយជា receiver ហើយមួយជា transmit USB type C ហើយទៅ lightning ហើយនឹង type C ទៅ type C windshield carry port 3.5 mm jack ដល់12ហើយចាំមើលនៅក្នុងប្រអប់ទាំងអស់គ្នាឥឡូវសារមុននេះខ្ញុំកាត់ជាមួយនឹងកន្ត្រៃដើម្បីស្រួលបើកអញ្ចឹងយើងបើកប្រអប់មកយើងមាននេះមួយយើងមានម៉ៃយើងមានកាបូបហើយនឹងយើងមាននៅខាងក្នុងនេះអីគេចេះយើងមើលសិនយើងមានសភៅណែនាំមួយនៅខាងក្នុងនេះយើងមានមាន windshield 2 3.5 mm jack 2ហើយនឹងអានេះទុកមកជំហៀងសិនsorry អានេះពី USB type C ទៅ lightning សម្រាប់ iPhone អានេះ type C ទៅ type C អាហ្នឹងក៏សម្រាប់ iPhone ស៊េរីក្រោយដែរអញ្ចឹងនៅខាងក្នុងប្រអប់ហ្នឹងមានប៉ុណ្ណឹងហើយចាំមើលដំណើរការវាយ៉ាងម៉េចចាំយើងធ្វើការតេស្តទាំងអស់គ្នាថា quality វារបៀបម៉េចប៉ុន្តែបញ្ជាក់ថានេះគឺអត់មាន internal storage ទេអញ្ចឹងវាថានៅពេលដែលយើង record ហើយគឺទៀមទីឲ្យវា live តែម្ដងប៉ុន្តែបើសិនបើកាន់តែវាដាច់ឡើងអីគឺវាអត់មាន internal storage សម្រាប់ទៅrecord store នៅខាងក្នុងនឹងទេអញ្ចឹងសម្រាប់វីដេអូរបស់យើង unboxing គឺមានតែប៉ុណ្្នឹងឯងសម្រាប់ wireless mi នេះហើយយើងដូចបញ្ជាក់ហ្នឹងគឺចាំយើងធ្វើតេស្តទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយៗទៀតជាមួយនឹង quality វីដេអូរបស់យើងអរគុណច្រើន